ក្នុងពុទ្ធសាសនាកត្តាដែលនាំឲ្យរស់មាន3ខ្ញុំហ្នឹងហើយមាន3ទី1គាត់នឹងអាយុខែអត់តន់អស់ព្រោះអាយុខែមិនតន់អស់មានន័យថាដូចបច្ឆេះចង្គៀងហ្នឹងវាអត់តន់អស់ចង្គៀងតែឆេះអស់បច្ឆេះអាលត់ទេខ្ញុំអាលត់អញ្ចឹងមានន័យថាអាយុខែហ្នឹងតែដល់ពេលវេលាវាអស់គឺទៅតែស្លាប់វាដូចចង្គៀងអស់បច្ឆេះអាលត់ដូចគ្នាទី2គាត់បន់មិនតន់អស់បននឹងប្រៀបដូចជាប្រេងចង្គៀងអញ្ចឹងណាទោះបីមានប្រឆេះតែបើអស់ប្រេងក៏រលត់ដែរតោះណាខ្ញុំទី2ទី3នៅទាំងអស់បើនៅទាំងអស់មានន័យថាមានទាំងប្រេងមានទាំងប្រឆេះអញ្ចឹងផ្ទុយទៅវិញហេតុដែលនាំឲ្យស្លាប់ហ្នឹងលើសពីនឹងបើលើសពីនឹងមានរហូតមកទី1គឺអស់បុណ្យទី2អស់អាយុទី3អស់ទាំងបុណ្យអស់ទាំងអាយុដល់ទី4បុណ្យមានអាយុមានប៉ុន្តែកម្មនឹងចូលមកកាត់ផ្ដាច់ឧបមាដូចចង្គៀងអញ្ចឹងប្រេងក៏មានប្រឆេះក៏មានប៉ុន្តែខ្យល់បក់ចំខ្លាំងអាលត់ឯងខ្ញុំចង្គៀងអាលត់អាបក់ចំខ្លាំងអាលត់ហ្នឹងគឺឧបមាដូចជាកម្មចូលមកបៀតបៀនចូលមកសម្លាប់ឧទាហរណ៍ថាអ្នកខ្លះគាត់ក្មេងខ្ញុំអាយុត្រឹម20អញ្ចឹងអាយុខែអត់តន់អស់ទេហើយបុណ្យគាត់មានទៀតជួនកាលតំសឹកពីបួសទៅវិញតែត្រូវម៉ូតូបុកងាប់ឡានបុកងាប់អានឹងមកពីអីថាមកពីកម្មចូលមកសម្លាប់មិនមែនអស់បុណ្យទេហើយក៏មិនតន់អស់អាយុដែរតែកម្មនឹងចូលមកសម្លាប់នេះជាកត្តាដែលថ្មចង់លើកឡើងឲ្យឃើញថាហេតុស្លាប់និងហេតុរស់នឹងគឺអញ្ចឹងរីឯបុណ្យចម្រើនបជនលោកថាបុណ្យចម្រើនបុណ្យមានន័យថាជួនកាលយើងខ្វះបុណ្យចិត្តអស់អាចថាចិត្តស្លាប់ដែរដល់ពេលធ្វើបុណ្យទៅស្រាប់តែបុណ្យការពាររស់បានរស់បន្តទៅទៀតបានរស់បន្តទៅទៀតបាននឹងក៏វាជារឿងមួយល្អពិសេសប៉ុន្តែយ៉ាងណាថ្មចង់ជម្រាបញាតិញោមញាតិញោមចង់បានអាយុវែងហ្នឹងញោមញោមលើអញ្ចឹងចង់ណែបើសួរថាញោមចង់អាយុខ្លីអត់បើជិះមិនចង់ទេណាមកពីចង់បានអាយុវែងហ្នឹងហើយបានមកធ្វើបន់ចំបានបជនអាត្មាចង់ជម្រាបញាតិញោមអារឿងអាយុវែងហ្នឹងណាបងអាត្មាក៏ចង់ដែរព្រោះឥឡូវនៅក្មេងដែរចង់អាយុ80នោះមិនមែនត្រឹម75ទេបងប៉ុន្តែដឹងបានឬមិនបានពីព្រោះអីពីព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថារបស់ដែលសុំពីណាមិនបានណារបស់ដែលសុំពីអ្នកណាមិនបាននោះមាន4ញោមមិនអាចសុំបានទេញោមចង់ដឹងដែររបស់ដែលយើងសុំមិនបានមាន4នោះស្អីគេទី1សុំឲ្យខ្ញុំមានទ្រព្យសម្បត្តិច្រើនបាច់រោបានទេញោមញាតិញោមស្រុកយើងនេះធ្វើអីធ្វើចម្ការធ្វើស្រែកបមុខរបររត់ទទួលទានប្រឹងណា
តម្រំមានផ្ទះសបាយនៅតម្រំមានម៉ូតូជិះតម្រំមានលុយមានកាក់ទំនុកបំរុងឲ្យកូនចៅបានរៀនបានសូត្រពងពោះហ្នឹងគឺប្រឹងណាស់មែនទេខ្ញុំជាម៉ែជាឪគ្រប់គ្នាមែនទេលំបាកណាស់អញ្ចឹងមិនអាចសុំពីណាបានទេទី1ទី2សុំឲ្យមានឋានៈបុណ្យស័ក្តិពងពោះកិត្តិយសគេឈ្មោះហ្នឹងគឺថាល្អប្រសើរក៏សុំអត់បានព្រោះតាល់តែមានបុណ្យពីមុនមកផងហើយខិតខំប្រឹងប្រែងកសាងកិត្តិយសគេឈ្មោះនាពេលបច្ចុប្បន្ននឹងផងណាកើតជាមេភូមិកើតជាមេឃុំកើតជាអភិបាលស្រុកអភិបាលខេត្តកើតជាតំណាងរាស្ត្រកើតជារដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការកើតជាឧបនាយករដ្ឋមន្ត្រីកើតជានាយករដ្ឋមន្ត្រីនេះសត្វតែមានបុណ្យណាខ្ញុំហ្នឹងហើយបើអត់បុណ្យមិនអាចកើតបានទេហ្នឹងហើយអញ្ចឹងសូមអត់បានដូចគ្នាខ្ញុំទី2ហ្នឹងឋានៈបុណ្យស័ក្តិកិត្តិយសគេឈ្មោះសូមអត់បានអទី3ខ្ញុំសូមឲ្យខ្ញុំអាយុវែងសូមបានណាខ្ញុំខ្ញុំអីបើសុំបានថាសុំដែរទី3ហ្នឹងសុំឲ្យខ្ញុំអាយុវែងអង្គុយតែសុំទៅកុំធ្វើបន់ហ្នឹងអត់បានទេខ្ញុំអញ្ចឹងទី3ហ្នឹងសុំឲ្យអាយុវែងក៏សុំមិនបានដល់ទៅទី4ព្រះសម្មាសម្ពុទ្ធសម្ដែងថាសុំឲ្យខ្ញុំនៅពេលដែលលាចាកលោកទៅនោះសុំឲ្យខ្ញុំបានទៅកាន់សុគតិភពសុំបានទេខ្ញុំអត់បានទេអាស្រ័យលើកម្មដែលអ្នកស្លាប់នឹងបានសាងហើយបើសាងបុណ្យបុណ្យនាំឲ្យទៅកាន់ទីដ៏ពងពោះតែបើសាងបាបច្រើនបាបនឹងក៏ចាត់ចែងឲ្យទៅកាន់ទីទាបមិនរៀបស្មើមាននរកប្រែតអសុរកាយសត្វដេរឆានជាដើមនេះរបស់ទាំង4ហ្នឹងគឺសមអត់បានញោមចាំដែរញោមមិនចាំអត់ឡាយតែព្រោះទៅផ្លេចចាំណាទី1សូមឲ្យខ្ញុំមានទ្រព្យសម្បត្តិច្រើនទី2សូមឲ្យខ្ញុំមានឋានៈបុណ្យស័ក្តិកិត្តិយសគេឈ្មោះទី3សូមឲ្យខ្ញុំអាយុវែងទី4ពេលដែលខ្ញុំស្លាប់ទៅឲ្យខ្ញុំបានទៅកាន់ឋានសួគ៌គឺសូមអត់បានទេរបស់ទាំង4នេះអញ្ចឹងងាកមកវិញតើធ្វើម៉េចបានអាយុវែងណែបើយើងសូមពីណាមិនបានយើងត្រូវធ្វើម៉េចញោមញោមប្រឹងដកដង្ហើមអីហើយញោមផ្លាអួតណាប៉ិនមែនអ្នកស្រុកបាលីយើងនេះអ្នកនៅនោះអួតអូខ្ញុំនឹងអាយុវែងណាខ្ញុំប្រកែដកដង្ហើមប៉ិនតែមិនមែនទេណាញោមដោយសារគាត់មានបុណ្យដកតាបុណ្យមួយចាញ់នៅម្បានទេញោមហ្នឹងហើយយើងឥឡូវនេះយើងប្រើពាក្យអត់ត្រូវទេពាក្យមួយដែលយើងប្រើរាល់ថ្ងៃនេះយើងថាមានលុយមានអីអីទាំងអស់ឡាប់លឺដែរខ្ញុំតាមានលុយមានអីអីទាំងអស់ប៉ិនពាក្យនេះអត់ត្រូវទេខ្ញុំហេតុអីបានអត់ត្រូវពាក្យដែលត្រូវនោះគឺយើងត្រូវប្រើពាក្យថាមានបុណ្យគឺមានអីអីទាំងអស់អ្នកខ្លះមានលុយប៉ិនទឹកនោមផ្អែមមានលុយក្រាន់ថ្លើមមានលុយឈួតជ្រូកហ្នឹងហើយប្រព្រឹត្តអំពើផ្ដេសផ្ដាសអត់បានធ្វើរឿងល្អទេប៉ុន្តែមានបុណ្យនេះគឺមានអីអីទាំងអស់
សុខភាពល្អចឹងណាកូនចៅជួបជុំគ្នាត្រូវរៅគ្នាឪពុកម្ដាយសប្បាយចិត្តនឹងហើយគាត់មានឱកាសបំពេញបុណ្យកុសលបន្តបន្តទៀតចឹងមានបុណ្យគឺមានអីអីទាំងអស់ហ្នឹងហើយចឹងថ្មចង់ជម្រាបញាតិញោមថ្ងៃនេះបានជាមកហើយណាចង់ឲ្យញាតិញោមអ្នកបន្លៃហ្នឹងបានដឹងថាកត្តាអីមូលហេតុអីដែលនាំឲ្យយើងអាយុវែងយើងធ្វើបុណ្យយើងធ្វើហើយប៉ុន្តែបុណ្យនេះជាផ្នែកមួយក្នុងភាសាព្រះបឋមលោកហៅថាឧបធម្មកកម្មបុណ្យនឹងវាចូលទៅឧបធម្មតែម្ដងញាតិញោមយើងគំថាយើងពូកែដង្ហើមដែលយើងដកចេញដកចូលបានស្រួលនេះណាគឺបុណ្យចូលទៅឧបធម្មទេហ្នឹងហើយបើថាអស់បុណ្យណាជួនកាលសម្រាប់នេះទៅរហូតពោមិនភ្លេចដកដង្ហើមទេព្រោះវាអស់បុណ្យដង្ហើមវាលែងដករួចហ្នឹងហើយអត់ទាំងដេកផងដើរដើរលមាលលមាលហ្នឹងស្រាប់តែផុតដង្ហើមបាត់ក៏មានតែផុតបុណ្យផុតដង្ហើមហើយតែអស់បុណ្យអស់ដង្ហើមនិយាយចេះបាទស្រួលស្ដាប់ណាញោមចឹងរឿងដែលនាំឲ្យយើងមានអាយុវែងបានយើងផ្អែកលើបុណ្យចាស់ទី1ទី2ផ្អែកលើហេតុបច្ចុប្បន្នហេតុបច្ចុប្បន្ននេះព្រះសម្មាសម្ពុទ្ធឲ្យយើងប្រព្រឹត្តរឿង5យ៉ាងញាតិញោមត្រូវចាំបើញាតិញោមចង់អាយុវែងញោមត្រូវចាំ